ថ្ងៃទី5ចនៅក្នុងដំណាក់កាលទី6នៃបទចម្រៀងសាលមូនអ្នកដែលស្រឡាញ់ព្រះគ្រីកំពុងសង្ឃឹមថានឹងត្រូវបានលើកឡើងនាងកំពុងឡើងមកទីរហោឋានដែនខាងផែនដីដោយកំពុងផ្អែកលើអ្នកស្ងួនសម្លាញ់របស់នាង1កំពុងផ្អែកលើអ្នកស្ងួនសម្លាញ់របស់នាងមានន័យថាសន្លាក់ត្រគាករបស់នាងត្រូវបានពាល់ដូចជាយ៉ាកុបហើយកម្លាំងធម្មជាតិរបស់នាងត្រូវបានចាត់ការដោយព្រះអង្គម្ចាស់2កំពុងផ្អែកលើអ្នកស្ងួនសម្លាញ់របស់នាងក៏បង្កប់ន័យដែរថានាងមានអារម្មណ៍ថាខ្លួននាងរងសម្ពាធខ្លាំងពេកហើយនេះហាក់ដូចជារហូតដល់ការធ្វើដំណើរទៅទីរហោឋានត្រូវបានបញ្ចប់3នាងសូមឲ្យស្ងួនសម្លាញ់របស់នាងផ្តិតនាងនិតនៅព្រះទ័យនៃសេចក្តីស្រឡាញ់របស់ទ្រង់ដូចជាត្រាគឺជាត្រាស្នាមត្រានៅលើព្រះពហុនៃកម្លាំងទ្រង់ផងនៅចំណុចនេះនាងដឹងអំពីភាពគ្មានអំណាចនិងអស់សង្ឃឹមរបស់នាងហើយនាងដឹងថាអ្វីៗទាំងអស់អាស្រ័យលើសេចក្តីស្រឡាញ់និងព្រះជាស្តានៃការថែរក្សារបស់ព្រះ4អ្នកដែលស្រឡាញ់ព្រះគ្រីសូមទ្រង់ដែលអាស្រ័យនៅក្នុងពួកអ្នកជឿជាស្ងួនសម្លាញ់របស់ទ្រង់សូមឲ្យនាងបានឮសំឡេងទ្រង់ផងនេះបង្ហាញថានៅក្នុងកិច្ចការដែលយើងធ្វើសម្រាប់ព្រះអង្គម្ចាស់ដែលជាស្ងួនសម្លាញ់របស់យើងយើងត្រូវរក្សាការប្រកបរបស់យើងជាមួយទ្រង់ស្ដាប់ទ្រង់ជានិច្ចការបំរុងចិញ្ចឹមនៅពេលព្រឹកបទចម្រៀងសាលមូនជំពូក8ខ5ខ6តើនាងណាណោដែលឡើងមកពីទីរហោឋានកំពុងផ្អែកលើអ្នកស្ងួនសម្លាញ់របស់នាងដូច្នេះសូមប្តិតខ្ញុំម្ចាស់និតនៅព្រះទ័យទ្រង់ដូចជាត្រាគឺជាស្នាមត្រានៅលើព្រះពហុទ្រង់ផងត្បិតសេចក្តីស្រឡាញ់មានកម្លាំងដូចជាសេចក្តីស្លាប់ហើយសេចក្តីប្រច័ណ្ឌក៏សាហាវដូចជាឋានឃុំប្រលឹងមនុស្សស្លាប់ហើយជំហួលនៃសេចក្តីនោះក៏ជាជំហួលនៃភ្លើងជាអណ្ដាតភ្លើងយ៉ាងសាហាវដែលមកពីព្រះនេះគឺជាពេលវេលាដើម្បីរៀបចំខ្លួនយើងសម្រាប់ការលើកយកឡើងដោយផ្អែកលើស្ងួនសម្លាញ់របស់យើងយើងតែងតែទុកឲ្យផែនដីនៅពីក្រោយហើយលើអ្នកស្ងួនសម្លាញ់របស់នាងនាងជាទីស្រឡាញ់ហាក់ដូចជាគ្មានអំណាចនិងមិនអាចដើរបានកំពុងផ្អែកលើអ្នកស្ងួនសម្លាញ់របស់នាងបង្កប់ន័យថានាងធ្វើឲ្យខ្លួនឯងคล้ายជាបន្ទុកដើម្បីស្ងួនសម្លាញ់របស់នាងលីកំពុងតែផ្អែកលើអ្នកស្ងួនសម្លាញ់របស់នាងមានន័យថាប្រឡោះផ្លូវរបស់នាងត្រូវបានពាល់កំពុងតែផ្អែកទៅលើអ្នកស្ងួនសម្លាញ់របស់នាងក៏បង្កប់ន័យដែរថានាងហាក់ដូចជារកឃើញថាខ្លួនឯងរងសម្ពាធខ្លាំងពេកហើយនេះហាក់ដូចជារហូតដល់ការធ្វើដំណើរទៅទីរហោឋានត្រូវបានបញ្ចប់មានតែព្រះអង្គម្ចាស់ទេដែលអាចរៀបចំយើងសម្រាប់ការលើកឡើងបានជីវិតដែលទុកចិត្តគឺមិនអាចខ្វះបានយើងគួរតែទុកចិត្តលើទ្រង់ដោយតែលតោលរហូតដល់ព្រះវិញ្ញាណបរិសុទ្ធលាន់ឡើងថាតើនាងណាណោដែលឡើងមកកំពុងផ្អែកលើអ្នកស្ងួនសម្លាញ់របស់នាងដូច្នេះអំណានថ្ងៃនេះពេលនាងនឹកឃើញពីស្ថានភាពដើមរបស់នាងនាងមិនអាចជួយអ្វីបានឡើយប៉ុន្តែត្រូវបានពេញដោយភាពរៀបទៀបនាងមិនអាចជួយអ្វីបានទេប៉ុន្តែពិចារណាពីភាពទទេរបស់នាងភាពឥតប្រយោជន៍នៃបទពិសោធន៍របស់នាងភាពមិនអាចទុកចិត្តបាននៃគំនិតរបស់នាងនិងភាពឥតប្រយោជន៍នៃការស្វែងរករបស់នាងក្តីសង្ឃឹមតែមួយគត់របស់នាងគឺព្រះអង្គម្ចាស់នាងដឹងថាតើនាងអាចស៊ូទ្រាំដល់ទីបញ្ចប់
បានឬអត់គឺมันអាស្រ័យលើការស៊ូទ្រាំរបស់នាងផ្ទាល់នោះទេប៉ុន្តែអាស្រ័យលើការថែរក្សារបស់ព្រះអង្គម្ចាស់គ្មានភាពគ្រប់លក្ខខាងវិញ្ញាណណាអាចទ្រទ្រង់មនុស្សម្នាក់បានរហូតដល់ការយាងមករបស់ព្រះអង្គម្ចាស់ឡើយអ្វីៗទាំងអស់អាស្រ័យលើព្រះនិងអំណាចរក្សារបស់ទ្រង់នាងដឹងរឿងនេះពេលនាងមិនអាចជួយអ្វីបានក្រៅពីលាន់មាត់ថាសូមផ្តិតខ្ញុំម្ចាស់និតនៅព្រះទ័យទ្រង់ដូចជាត្រាគឺជាស្នាមត្រានៅលើព្រះពិហុទ្រង់ផងព្រះទ័យគឺជាទីនៃក្តីស្រឡាញ់ចំណែកព្រះពិហុគឺជាទីនៃកម្លាំងទូបង្គំដឹងថាទូបង្គំខ្សោយនឹងទទេហើយទូបង្គំដឹងអំពីភាពគ្មានអំណាចរបស់ទូបង្គំប្រងម្ចាស់អើយទូបង្គំគឺជាមនុស្សគ្មានទីពឹងបើទូបង្គំរក្សាព្យាយាមរក្សាខ្លួនឯងរហូតដល់ការយាងមករបស់ទ្រង់នោះនឹងនាំឲ្យមានសេចក្តីអាម៉ាស់ដល់ព្រះនាមទ្រង់និងការបាត់បង់ដល់ខ្លួនទូបង្គំប៉ុណ្ណោះក្តីសង្ឃឹមទាំងអស់របស់ទូបង្គំគឺនៅក្នុងសេចក្តីស្រឡាញ់និងអំណាចរបស់ទ្រង់ការទុកចិត្តរបស់ទូបង្គំគឺនៅក្នុងសេចក្តីស្រឡាញ់និងអំណាចរបស់ទ្រង់ការទុកចិត្តរបស់ទូបង្គំមិនស្ថិតនៅក្នុងការកាន់អំណាចរបស់ទូបង្គំទេប៉ុន្តែស្ថិតនៅក្នុងការកាន់អំណាចរបស់ទ្រង់ទូបង្គំមិនហ៊ាននិយាយពីសេចក្តីស្រឡាញ់របស់ទូបង្គំចំពោះព្រះអង្គទៀតទេទូបង្គំមិនហ៊ាននិយាយពីការចាប់ដៃទូបង្គំចំពោះព្រះអង្គទៀតហើយចាប់ពីចំណុចនេះតទៅអ្វីអ្វីគឺអាស្រ័យលើកម្លាំងនិងសេចក្តីស្រឡាញ់របស់ព្រះអង្គក្តីស្រឡាញ់របស់ព្រះអង្គមានកម្លាំងដូចជាសេចក្តីស្លាប់តើអ្នកណាអាចរង្គោះរង្គើសេចក្តីស្លាប់បានការដកដង្ហើមធំរបស់ឪពុកម្ដាយទឹកភ្នែករបស់ប្រពន្ធនិងទុក្ខសោករបស់មិត្តភក្តិពុំអាចនាំបរោះម្នាក់ឲ្យរួចពីសេចក្តីស្លាប់បានឡើយសេចក្តីស្លាប់កាន់កាប់ការជាប់ជាឆ្លើយផ្សេងផ្សេងហើយរក្សាការជាប់ជាឆ្លើយផ្សេងផ្សេងយ៉ាងរឹងមាំដោយឥតបងអង្គយូរនិងឥតរង្គើគឺនៅក្នុងដៃរបស់វាសេចក្តីស្លាប់បើព្រះអង្គម្ចាស់ស្រឡាញ់ទូបង្គំទូបង្គំនឹងមិនរង្គោះរង្គើឡើយព្រោះសេចក្តីស្រឡាញ់របស់ព្រះអង្គមិនអាចខ្សោយជាងសេចក្តីស្លាប់បានទេបើព្រះអង្គស្រឡាញ់ទូបង្គំនោះព្រះអង្គនឹងប្រច័ណ្ឌសេចក្តីស្រឡាញ់សេចក្តីប្រច័ណ្ឌរបស់ព្រះអង្គក៏សាហាវដូចជាឋានឃុំប្រលឹងមនុស្សស្លាប់ព្រះអង្គនឹងមិនអនុញ្ញាតឲ្យមានអ្វីមកបែងចែកចិត្តរបស់ទូបង្គំទេទោះបីព្រះអង្គគឺជាម្ចាស់ផ្នែកសំខាន់របស់ទូបង្គំក៏ដោយក៏ព្រះអង្គនឹងមិនស្កប់ព្រះទ័យដែរព្រះនេត្ររបស់ទ្រង់មិនអាចឈរមើលពួកអ្នកដែលត្រូវពិភពលោកធ្វើឲ្យសៅហ្មងឬត្រូវសេចក្តីស្រឡាញ់ផ្សេងទៀតដង្ហើមដណ្ដើមយកបានឡើយព្រះអង្គប្រច័ណ្ឌតាំងពីដើមដំបូងមកព្រះអង្គគឺជាព្រះដែលប្រច័ណ្ឌតើសាវករបស់ទ្រង់មិនបានប្រាប់យើងអំពីការប្រច័ណ្ឌរបស់ព្រះទេឬបើព្រះអង្គប្រច័ណ្ឌតើនរណាអាចទប់ទល់នឹងការប្រច័ណ្ឌរបស់ទ្រង់បានព្រះអង្គនឹងដកឧបសគ្គទាំងអស់ចេញរហូតទាល់តែទ្រង់ក្លាយជាព្រះអង្គម្ចាស់តែមួយគត់ជាព្រះនៃមនុស្សទាំងអស់និងជាស្ដេចដែលគ្មានការជំទាស់តាមរបៀបនេះទូបង្គំនឹងត្រូវបានការការពារហើយភាពបរិសុទ្ធរបស់ទូបង្គំនឹងត្រូវបានរក្សារហូតដល់ទូបង្គំបានឃើញព្រះភ័ក្ត្រទ្រង់បទចម្រៀងសាលមូនចំពុក8ខ13ចែងថាឱនាងដែលអាស្រ័យនៅក្នុងសួនអើយពួកភឿនរងចាំស្ដាប់សំឡេងឯងសូមឲ្យអញបានលើផងគ
ូស្នេហ៍នៃស្ងួនសំឡាញ់របស់នាងសូមទ្រង់ដែលគង់នៅក្នុងពួកអ្នកជឿជាស្ងួនរបស់ទ្រង់ឲ្យនាងឮសំឡេងទ្រង់ផងខណៈគូកននាងស្ដាប់សំឡេងទ្រង់នេះបង្ហាញថានៅក្នុងកិច្ចការដែលយើងជាពួកអ្នកស្រឡាញ់ព្រះអង្គម្ចាស់ព្រះគ្រីដែលសម្ដែងចេញទ្រង់ជាការដំណើរជីវិតនៅខាងក្រៅធ្វើសម្រាប់ទ្រង់ជាស្ងួនសំណាញ់របស់យើងដែលគង់នៅខាងក្នុងជីវិតជាជីវិតរបស់យើងនៅខាងក្នុងនោះយើងគួរតែប្រកបជាមួយទ្រង់នៅក្នុងការមានបន្ទូលរបស់ទ្រង់ពេលយើងកំពុងធ្វើការជាមួយទ្រង់យើងត្រូវរក្សាការប្រកបរបស់យើងជាមួយទ្រង់ដោយស្ដាប់ទ្រង់ជានិច្ច